ផ្ទះស្អាតតម្លៃ60000ជាង3ជាន់បាទទាំងសំណង់និងបច្ចេកទេសខ្នាត5ម៉ែត្រគុណនឹង20ម៉ែត្រកម្ពស់3ជាន់បាទធានាបង្រៀនបងប្អូនរយៈពេល2ឆ្នាំសូមគោរពជម្រាបសួរបងប្អូនអតិថិជនទាំងអស់បាទឆ្នាំ2025នេះបានកន្លងផុតទៅ30%ទៀតហើយនៃផែនការដែលយើងបានដៅទុកពីដើមឆ្នាំមកចើផែនការរបស់បងប្អូនដើរដល់ណាហើយបាទអញ្ចឹងថ្ងៃនេះណែនាំបងប្អូនផ្ទះខ្នាត3ជាន់បាទ5ម៉ែត្រគុណនឹង20ដែលយើងធ្វើនៅខាងខេត្តព្រៃវែងជូនអតិថិជនរបស់យើងដែលគាត់បានដៅផែនការមួយយើងតាំងពីឆ្នាំ2024មកដើម្បីសម្រេចគោលដៅ2025នេះគឺផ្ទះតិចកម្មមួយខ្នងអញ្ចឹងនេះគឺជាអ្វីដែលគាត់សម្រេចបានជាមួយនឹងក្រុមការងារតិចកម្មក្រុមនេះចំណែកឯបងប្អូនដែលមានគោលដៅគោលបំណងសម្រាប់ធ្វើផ្ទះតិចកម្មបងប្អូនអាចធ្វើការទំនាក់ទំនងសាកសួរព័ត៌មានហើយនឹងការប្រឹក្សាបច្ចេកទេសដែលឥតគិតថ្លៃជូនបងប្អូនថែមទាំងចុះសិក្សាមើលទីតាំងជូនបងប្អូនបន្ថែមដើម្បីឲ្យប្រកាសថាទីតាំងដែលយើងជ្រើសរើសគឺពិតជាមិនខុសអញ្ចឹងបងប្អូនដែលមានបំណងចង់សាងសង់បាទអាចតាក់ទងមកក្រុមការងារទទួលសិក្សាទីតាំងជូនបងប្អូន free ឥតគិតថ្លៃអរគុណអតិថិជនចាស់ហើយក៏អរគុណអតិថិជនថ្មីដែលត្រៀមនឹងធ្វើសំណង់អគារពាណិជ្ជកម្មជាមួយនឹងពាណិជ្ជកម្មក្រមាសផងដែរបាទរីករាយបញ្ចូលឆ្នាំខ្មែរឆ្នាំ2025អរគុណសម្រាប់ការគាំទ្ររបស់បងប្អូន។